សួស្តីប្រិយមិត្តសូមស្វាគមន៍មកកាន់ Virak Garden Channel ទី2បាទនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងរៀបរាប់អំពីរបៀបផ្សាំមែកក្រូចឆ្មាតាមវិធីបុរាណអរគុណចំពោះប្រិយមិត្តដែលបានចំណាយពេលចូលមកទស្សនានៅក្នុង Channel នេះហើយចំពោះប្រិយមិត្តថ្មីទាំងឡាយដែលមិនទាន់បាន Subscribe សូមអញ្ជើញជួយ Subscribe Channel ខ្ញុំផងដើម្បីជួយគាំទ្រឲ្យមានការផលិតនៅវីដេអូថ្មីដើម្បីផ្ដល់ចំណេះដឹងផ្នែកនៅក្នុងការដាំដុះនេះទៀតបាទអញ្ចឹងសូមអញ្ជើញអ្នកទាំងអស់គ្នាចូលរួមជាមួយខ្ញុំដើម្បីធ្វើការទស្សនាពីសកម្មភាពដូចតទៅសម្ភារៈដែលត្រូវប្រើប្រាស់មានកូនកំបិតដែលយើងត្រូវសម្លៀងឲ្យមុតល្អមានថង់ផ្លាស្ទិកដែល transparent គឺយើងអាចមើលឃើញហើយនឹងខ្សែសម្រាប់ចងបន្តមកទៀតគឺមានដីសម្រាប់ផ្សាំមែកដែលនៅក្នុងនោះមានខ្ញុំបានប្រើប្រាស់3មុខគឺមានជើងកាមមានដីហើយនឹងស្រកីដងម៉ត់តាមសមាមាត្រ1 គឺមានន័យថា3មុខហ្នឹងមានចំណែកស្មើគ្នាជាបន្តគឺយើងច្រកដីចូលទៅក្នុងថង់ផ្លាស្ទិករួចចងមាត់វាឲ្យជាប់មែកក្រូចដែលយើងធ្វើការជ្រើសរើសយកមកផ្សាំនោះយើងត្រូវកាត់កលឹងសម្បកវាមួយកង់ដែលមានប្រវែងប្រហែលជា3 សង់ទីម៉ែត្ររួចបកសម្បកវាចេញតបមកយើងត្រូវកោសស្រទាប់ទី2ឲ្យស្អាតជាបន្តគឺដីដែលយើងបានច្រកស្បោងរួចហើយហ្នឹងត្រូវវះវាហើយបានយកវាទៅច្រកផ្អោបជាមួយនឹងកន្លែងដែលយើងបានកាត់សម្បកវាចេញហើយចាប់ដើមចងខ្សែឲ្យបានមាំនេះគឺ35ថ្ងៃក្រោយពីពេលដែលយើងផ្សាំវាបានចេញរើសល្មមដែលអាចកាត់បានមែកក្រូចនេះត្រូវបានខ្ញុំកាត់នៅក្នុងថ្ងៃទី40នេះជាមែកក្រូចដែលបានកាត់បន្ទាប់ពីមានឫសគ្រប់គ្រាន់ហើយខ្ញុំត្រូវត្រាំទឹករយៈពេល1យប់ដើម្បីឲ្យវាមានសំណើមពីព្រោះថាដីដែលយើងបានផ្សាំមកហ្នឹងរយៈពេល1ខែជាងវាអាចស្ងួតហើយធ្វើយ៉ាងនេះដើម្បីប្រកាសថាមែកក្រូចរបស់យើងរស់នៅដំណាក់កាលចុងក្រោយនេះគឺយើងយកមែកក្រូចមកផ្សាំជាមួយនឹងដីនៅក្នុងផើងនៅក្នុងបាតផើងនេះគឺខ្ញុំចាក់បំពេញមួយស្រទាប់
ដោយប្រើប្រាស់មេឈើចិញ្ច្រាំហៅថា wood chip បន្ទាប់ដីបន្តមកទៀតគឺជាលបាយដីដែលនៅក្នុងនោះមានដីស្ទាប់លើ 50% ជីកំប៉ុស្តអាចគូចំនួន 25% ហើយនឹងធ្យូងកាម 25%យើងត្រូវបកថង់ផ្លាស្ទិកចេញនៅពេលដែលយើងដាក់ដីចូលបានល្មមហើយយើងត្រូវបង្ហាប់ដីនឹងបន្តិចប៉ុន្តែសូមប្រយ័ត្នកុំឲ្យប៉ះឬរបស់វារួចចាក់ដីឲ្យពេញល្មមកុំឲ្យពេញពេកហើយបន្ទាប់មកយើងត្រូវបង្ហាប់ដីវាថែមទៀតតបមកទៀតគឺមេឃក្រូចទាំងដែលយើងកាប់ចេញពីដើមមកហ្នឹងគឺយើងត្រូវកាត់វាចេញខ្លះកុំទុកនៅទាំងអស់ពេកអូខេនេះជាមេឃក្រូចដែលយើងបានផ្សំចូលក្នុងផើងរួចហើយនេះជាមេឃក្រូចដែលយើងបានដាក់ចូលក្នុងផើងក្រោយរយៈពេល10ថ្ងៃវីដេអូរបស់ខ្ញុំសម្រាប់ពេលនេះគឺសន្មតថាមានត្រឹមតែប៉ុណ្ណេះហើយជាថ្មីម្ដងទៀតគឺសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ដែលបានចូលទស្សនាវីដេអូនេះបាទហើយសូមជួយ Subscribe Thank you.